សួស្តីបងប្អូនអ្នកនាងបាទស្វាគមន៍មកកាន់ Channel Team Love Cafe ត្រឡប់វិញជាមួយនឹងវីដេអូថ្មីបាទអញ្ចឹងវីដេអូនេះគឺខ្ញុំធ្វើការបង្ហាញជូនបងប្អូនអ្នកនាងទៅតាមជាមួយនឹងការទស្សនានៅខ្សែភាពយន្តបាទថ្មីថ្មីបាទជារៀងរាល់ថ្ងៃបាទអញ្ចឹងបងប្អូនអ្នកនាងមកថ្មីអត់ទាន់បានចុច Subscribe នៅ Channel Team Love Cafe បាទកុំភ្លេចចុច Subscribe មួយមកដាក់រូបកណ្ដឹងផងដើម្បីទទួលបាននូវវីដេអូបាទថ្មីថ្មីបាទជារៀងរាល់ថ្ងៃផងដែរបាទអញ្ចឹងសម្រាប់បងប្អូនអ្នកនាងដែលចូលចិត្តតាមដានទស្សនាបាទនៅខ្សែភាពយន្តមកបងអាចចូលមកកាន់ website បាទផ្នែកកំសាន្ត donate បានហើយបងប្អូនដែលទស្សនានៅលើ website នេះគឺមានរឿងបាទថ្មីថ្មីចេញជារៀងរាល់ថ្ងៃតែម្ដងបាទដែលនិយាយជាភាសាខ្មែរហើយសំឡេងច្បាស់ HD តែម្ដងបាទអញ្ចឹងបងប្អូនអាចឃើញគឺមាន playlist ងាយស្រួលមែនទែនសម្រាប់ការទស្សនាបាទអញ្ចឹងបងប្អូនអាចចុចនៅលើ playlist ណាមួយដែលបងប្អូនអាចឃើញនៅខាងលើហ្នឹងបាទក៏មានខ្មែរថៃបាទឆៃនីបាទកូរ៉េនិងឥណ្ឌាតែម្ដងបាទអញ្ចឹងនិយាយជាភាសាខ្មែរច្បាស់ច្បាស់គឺចេញបាទថ្មីថ្មីតែម្ដងបាទរួមបងប្អូនគ្នា2021តែម្ដងបាទគឺតួល្បីល្បីតែម្ដងបាទគឺសំឡេងច្បាស់បាទ HD រូបភាពបាទក៏ច្បាស់ច្បាស់ដែរបាទអញ្ចឹងបងប្អូនអាចចូលមកបាទទស្សនាបានហើយបាទមាន playlist ងាយស្រួលមែនទេបាទគឺនឹងក្រោយចុចមកក៏មានភាកជាបន្តបន្តងាយស្រួលតាមដងសម្រាប់បងប្អូនអ្នកដែលទស្សនាដាច់ភាកនៅលើ Facebook ឬ YouTube បងប្អូនអាចមើលវីដេអូនេះហើយបាទហើយកុំភ្លេច Subscribe អ្នកមួយទៅបាទដើម្បីទទួលបាននៅវីដេអូតាក់ទងជាមួយចំណេះដឹងនិងការអបសានជារៀងរាល់ថ្ងៃបងប្អូនពីធីមរកែណាបាទអញ្ចឹងបងប្អូនអាចឃើញគឺខ្សែភាពយន្តថ្មីថ្មីមែនទែនបាទហើយតួល្បីល្បីហើយស្អាតស្អាតទៀតបាទហើយសំឡេងច្បាស់ HD បាទចឹងគឺមានខ្សែភាពយន្តរាប់រយរាប់ពាន់រឿងតែម្ដងបាទនៅលើខ្មែរកំសាន្ត .net គឺបងប្អូនមើលមុនគេតែម្ដងបាទហើយបងប្អូនអាចឃើញគឺមាន playlist បាទចឹងបងប្អូនអាចចុចនៅបញ្ចូលនៅរឿងណាមួយបន្ទាប់មកបងប្អូនឃើញមើលយកកម្មចឹងយើងខ្វែងចោលបាទបន្ទាប់មកបងប្អូនអាចនឹងឃើញបាទមាន playlist បាទឃើញនេះបាទបាទចឹងនេះជា playlist បាទនេះបាទ playlistបាទចឹង playlist បាទអញ្ចឹងបងប្អូនមើលហើយអស់ភាគអីចឹងទៅបងប្អូនរងចាំ2ទៅ3ថ្ងៃទៅបងប្អូនទទួលបាននៃភាគជាបន្តបន្តតែម្ដងបាទអញ្ចឹងបងប្អូនអ្នកនាងអាចចូលមកមើលបានហើយសម្រាប់បងប្អូនអ្នកនាងដែលបាទចូលចិត្តតាមដានទស្សនានៃខ្សែភាពយន្តភាគបងប្អូនអាចចូលមកមើលបានហើយជួយ like ម្នាក់មួយផងដើម្បីប៉ាងទៅវីដេអូនេះគឺមានបងប្អូនយើងនៅទីទៀតគឺអត់ឃើញដែរអញ្ចឹងណាបាទដើម្បីឲ្យគាត់បានដឹងទៅជាមួយការទស្សនាដើម្បីកុំឲ្យដាច់ភាកអូខេហើយណា